ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអ្នកគ្រប់គ្រងសង្ស័យតារាកំ្លែងតាក់ស៊ីនិងអតីតភរិយាជាប់ស្នៃឡើងវិញចាសចាសថ្មីថ្មីនេះមានការចាប់អារម្មណ៍ពីសំណាក់មហាជន ក្រោយពីបានឃើញតារាកំ្លែងតាក់ស៊ីនិងនាងភីមជាភរិយាបានលេចមករួមគ្នានៅក្នុងកម្មវិធីទូរទស្សន៍មួយដោយមានការរៀបរាប់ពីប្រវត្តិស្នេហាដំបងរបស់ពួកគេដែលធ្វើឲ្យមានការសង្ស័យថាអ្នកទាំងពីរកំពុងភ្ជាប់ទំនាក់ទំនងប្តីប្រពន្ធសាជាថ្មីម្ដងទៀតតារាកំ្លែងតាក់ស៊ីនិងនាងភីម ជាភរិយាបានបង្ហាញវត្តមានរួមគ្នានៅក្នុងកម្មវិធីទូរទស្សន៍ម៉ៃទីវីក្នុងកម្មវិធីបញ្ចិត្ររឿងអត់រួមគ្នាជាមួយនឹងគូស្នេហ៍ដតីដោយក្នុងនោះអ្នកទាំងពីរថែមទាំងរៀបរាប់ពីប្រវត្តិស្នេហាដំបងយ៉ាងស្និទ្ធស្នាលស្ទើរមិនដឹងថាអ្នកទាំងពីរធ្លាប់បានលែងលះគ្នាឡើយការវិលត្រឡប់មកជាថ្មីរបស់តារាកំ្លែងទាំងពីរយ៉ាងល្អអូកល្អអូនបែបនេះ ធ្វើឲ្យមានការសង្ស័យថាតាក់ស៊ីនិងភរិយានាងភីមប្រហែលត្រូវគ្នាវិញក្រោយពីពួកគេស្ងាត់ដំណឹងមានស្នេហ៍ថ្មីរៀងខ្លួនទោះជាយ៉ាងនេះក្តីទាំងតារាកំ្លែងតាក់ស៊ីនិងនាងភីមសុទ្ធតែបានច្រានចោលចំពោះរឿងនេះដោយគ្នាដោយពួកគេបាននិយាយថាមិនអាចត្រឡប់មកត្រូវគ្នាឡើងវិញទេតែពួកគេនៅតែស្រឡាញ់រាប់អានគ្នាដូចបងប្អូន ហើយប្រសិនបើមានការចង់ឲ្យពួកគេសម្ដែងរួមគ្នាគឺពួកគេអាចទទួលសម្ដែងបានហើយជាមួយគ្នានោះក៏មានការប្រឡយថាពេលនេះនាងភីមក៏មានស្វាមីថ្មីដែរនាយតាក់ស៊ីនិងនាងភីមបានរួមរស់នៅជាមួយគ្នានិងមានកូនប្រុសមួយជាចំណងដៃរៀបការតែក្រោយមកអ្នកទាំងពីរក៏បែកគ្នាដោយសារនាយតាក់ស៊ី អរនេះសាយនឹងបានសូមទៅសាងភ្នោះចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា